សូមជូនកម្មវិធីជីវិតនិងសុខភាពផ្លូវចិត្តកម្មវិធីនេះបង្កើតឡើងដើម្បីធ្វើការផ្សព្វផ្សាយពីសារៈសំខាន់នៃចិត្តវិទ្យាសម្រាប់មនុស្សទូទៅឲ្យយល់ដឹងពីគុណតម្លៃនៃការប្រើប្រាស់ចិត្តវិទ្យាដោយផ្សារភ្ជាប់ទៅនឹងការរស់នៅប្រចាំថ្ងៃដោយមានគោលបំណង3យ៉ាងគឺ1លើកកម្ពស់ការយល់ដឹងពីបញ្ហាចិត្តសាស្ត្រនៅក្នុងជីវភាពរស់នៅ2លើកកម្ពស់ការអនុវត្តវិធីសាស្ត្រចិត្តវិទ្យាក៏ដូចជាដំណោះស្រាយទៅលើបញ្ហាចិត្តសាស្ត្រ3បង្កើនគុណភាពជីវិតសុខុមាលភាពពជាប្រវត្តិទូទៅឲ្យរស់នៅប្រកបដោយសុខសន្តិភាពផ្លូវចិត្តកម្មវិធីជីវិតនិងសុខភាពផ្លូវចិត្តធ្វើការផ្សាយចេញពីស្ថានីយ៍វិទ្យុ Cool FM 100.7 MHz នៅរាជធានីភ្នំពេញរៀងរាល់ថ្ងៃសៅរ៍អាទិត្យចាប់ពីវេលាម៉ោង5ដល់ម៉ោង6ល្ងាចចាសសូមជម្រាបសួរទៅកាន់ប្រិមិត្តដែលកំពុងបានស្ដាប់កម្មវិធីផ្សាយពីស្ថានីយ៍វិទ្យុ Cool FM 100.7 ដែលកម្មវិធីចាសរបស់យើងបានចូលខ្លួនមកបំរើអារម្មណ៍ប្រិមិត្តស្ដាប់តាមពេលវេលានឹងម៉ោងដដែលហើយចាសដែលកម្មវិធីជីវិតនិងសុខភាពផ្លូវចិត្តដែលមានការផ្សាយចាប់ពីវេលាម៉ោង17រហូតដល់ម៉ោង18ផងដែរហើយការពីម្សិលមិញប្រិមិត្តប្រហែលជាបានចាសទទួលជ្រាបនៅចាសប្រធានបទដែលកញ្ញាអវិក្មិនចាប៊ុនរីកញ្ញាបានអញ្ជើញចូលរួមការពីម្សិលមិញហើយថ្ងៃនេះផ្ទាល់ក៏យើងមានវត្តមានប្អូនប្រុសក៏ដូចជាប្អូនស្រីដែលជាតំណាងក្រុមនីមួយៗអញ្ជើញមកពីសាកលវិទ្យាល័យភូមិន្ទនៅក្នុងការធ្វើការបកស្រាយនៅលើប្រធានបទដែលកញ្ញាអវិក្មិនការពីម្សិលមិញបានចូលរួមផងដែរចាជាតវងសូមជម្រាបសួរទៅកាន់ប្អូនប្រុសចាបាទជម្រាបសួរបងចាអរគុណហើយសុខទុក្ខយ៉ាងណាដែរថ្ងៃនេះបាទថ្ងៃនេះសុខទុក្ខធម្មតាទេបាទចាអរគុណរីឯប្អូនស្រីវិញយ៉ាងម៉េចដែរចាជំរាបសួរបងថ្ងៃនេះគឺសុខទុក្ខក៏ធម្មតាដូចគ្នាបងចាអរគុណប្រជាប្រិមិត្តទទួលជ្រាបហើយបងប្អូនចាតែងតែសកម្មនៅក្នុងចាកម្មវិធីក៏ដូចជាតែងតែចូលរួមនៅកម្មវិធីរបស់យើងជារៀងរាល់សប្តាហ៍តែម្ដងហើយសូមបញ្ជាក់ជូនទៅកាន់ប្រិមិត្តស្ដាប់ទាំងអស់គ្នាផងដែរថាថ្ងៃនេះយើងលើកអំពីប្រធានបទសាជាថ្មីឡើងវិញដែលយើងនិយាយអំពីបញ្ហាធ្លាក់ទឹកចិត្តហើយនៅក្នុងនោះប្រសិនបើប្រិមិត្តចាំមានបំណងនៅក្នុងការសួរនៅសំណួរផ្សេងៗក៏ចាបងប្អូនអាចអញ្ជើញទៅកាន់គេហទំព័រ Facebook បានអញ្ចឹងបងប្អូននឹងព្យាយាមធ្វើការចាអាស្រ័យចងល់ក៏ដូចជាដោះស្រាយនៅបញ្ហាដែរចាប្រិមិត្តមានបំណងក្នុងការសាកសួរផងដែរអរគុណហើយជាដំបូងនេះចង់ជម្រាបសួរទៅកាន់ចាបងប្រុសឌីណេថាតើយើងបានដឹងហើយថាបញ្ហាធ្លាក់ទឹកចិត្តហ្នឹងគឺបង្កឡើងដោយមានផលវិបាកច្រើនមែនទែននៅលើផ្លូវកាយរបស់យើងក្នុងនោះរួមទាំងផ្លូវចិត្តផងដែរហើយអាសកម្មភាពការងារជាប្រចាំថ្ងៃនឹងហើយថាតើវាមានប្រមាណកម្រិតទៅហើយថាយើងអាចធ្វើការវាស់វែងបានដោយរបៀបណាដែលយើងដឹងថាចាបុគ្គលនឹងគាត់មានបញ្ហានៅធ្លាក់ទឹកចិត្តឬក៏បាក់ទឹកចិត្តចាបាទអរគុណបងសម្រាប់សំណួរឃើញថាវាជាសំណួរល្អមែនតើសម្រាប់បាទមុននឹងចូលដល់សំណួរខ្ញុំសូមឲ្យពាក្យថាអីទៅជាការធ្លាក់ទឹកចិត្តសិនព្រោះអាចថាប្រិយមិត្តកាលពីម្សិលមិញប្រហែលជាគាត់បានយល់ខ្លះហើយអាចថាថ្ងៃនេះមានអ្នកថ្មីស្ដាប់អញ្ចឹងទៅបើគាត់អត់យល់នឹងពាក្យថាត្រូវចិត្តអញ្ចឹងបើពាក្យត្រូវចិត្តយើងនិយាយសាមញ្ញថាអស់សង្ឃឹមក៏វាចូលនៅក្នុងនឹងដែរអារម្មណ៍សោកសៅអីហ្នឹងក៏គេអាចថាបាទត្រូវចិត្តហ្នឹងផងដែរអញ្ចឹងបើជាយុមន័យទូទៅជាយុមន័យដែលថា
ពីពាក្យបច្ចេកទេសគឺការធ្លាក់ទឹកចិត្តហ្នឹងគឺជាអារម្មណ៍មួយសោកសៅដែលមានរយៈពេលខ្លីមួយអាហ្នឹងជាការធ្លាក់ទឹកចិត្តតែអាចថាមកពីកត្តាអីមួយថាគ្រួសារគាត់ស្លាប់អញ្ចឹងមានសមាជិកមួយនៅក្នុងគ្រួសារហ្នឹងបានស្លាប់ធ្វើឲ្យគាត់មានធ្លាក់ទឹកចិត្តអញ្ចឹងការធ្លាក់ទឹកចិត្តគឺមានហើយមានទៅលើបុគ្គលតែបញ្ជួបនឹងបញ្ហាហ្នឹងប៉ុន្តែទៅតាមកម្រិតជាមធ្យមពួកគាត់មានបញ្ហាធ្លាក់ទឹកចិត្តហ្នឹងជាធម្មតាគឺពីសប្តាហ៍ហើយពីសប្តាហ៍ហ្នឹងគឺវាជាប់ជាធម្មតាមួយតែគាត់រងងាប់ទុកដែលគាត់ជួបនឹងដូចជាការស្លាប់នៅសមាជិកគ្រួសាររបស់គាត់ហើយជាទូទៅប៉ុន្តែបើសិនជាការធ្លាក់ទឹកចិត្តការអស់សង្ឃឹមផងគាត់ហ្នឹងធ្លាយរហូតទៅដល់រយៈពេលទៅដល់6ខែឡើងទៅឬក៏ចាប់ពី3ខែឡើងទៅអាហ្នឹងយើងអាចសម្គាល់បានថាគាត់មានបញ្ហាធ្លាក់ទឹកចិត្តឬក៏ជំងឺធ្លាក់ទឹកចិត្តបាទអញ្ចឹងនៅពេលហ្នឹងតើយើងធ្វើមិនទៅបានដឹងថាគាត់នឹងមានជំងឺធ្លាក់ទឹកចិត្តឬក៏បញ្ហាធ្លាក់ទឹកចិត្តហ្នឹងបាទជាដំបូងយើងត្រូវមើលទៅលើកម្មកិយាផងគាត់មួយសិនតើតើកម្មកិយាផងគាត់ហ្នឹងពីមុនមកពីដូចអញ្ចឹងអត់បាទឧទាហរណ៍ពីមុនឡើយគាត់ជាមនុស្សមួយគឺឧស្សាហ៍ព្យាយាមទៅលើការងារអីហ៎ចា៎គឺគាត់ធ្វើសកម្មភាពនៅក្នុងគ្រួសារគាត់គឺគាត់អាចរ៉ាប់រងគាត់ធ្វើកិច្ចការអីទាំងអស់បន្ទាប់ពីគាត់ជួបនៅបញ្ហាដែលធ្វើឲ្យគាត់អាក់អន់ចិត្តមួយឬក៏អត់សង្ឃឹមមួយឡើងធ្វើឲ្យគ្រូសាស្ត្រផងគាត់ឬក៏អត់សំទោសធ្វើឲ្យបកគលខ្លួនឯងហ្នឹងគាត់ចាប់ដើមអត់សង្ឃឹមឬក៏គេថាធ្លាក់ទឹកចិត្តហ្នឹងគាត់លែងចង់ធ្វើអីហើយបើសិនជាអ្នកជំនាញខ្លួនឬក៏គ្រូសាស្ត្ររបស់គាត់ហ្នឹងគាត់មើលឃើញទៅថាពីមុនឡើយមិនអញ្ចឹងទេហេតុអីក៏អញ្ចឹងពីមុនអត់សារណាឥឡូវមកខ្ជិលទៅខ្ជិលទៅគាត់អត់យល់ពីបញ្ហាហ្នឹងធ្វើឲ្យគាត់ដាក់បន្ទុកទៅលើអ្នកជំងឺវិញគាត់ថាម្នាក់ហ្នឹងខ្ជិលឡើឥឡូវលែងធ្វើអីបើសិនជាគាត់ពីមុនជាអ្នកទ្រទ្រង់អ្នកដែលមានបញ្ហាហ្នឹងគាត់លែងផ្ដល់នៅការទ្រទ្រង់ទាំងអស់ហ្នឹងទៅឲ្យបុគ្គលដែលមានបញ្ហាហ្នឹងវិញបាទអាហ្នឹងយើងអត់យល់ពីបញ្ហាប៉ុនគាត់ប៉ុន្តែយើងអត់ដឹងថាអ្វីដែលធ្វើឲ្យគាត់មានបញ្ហារហូតដល់គាត់លែងគិតលែងឧស្សាហ៍លើដូចមុនបាទអាហ្នឹងយើងគិតមួយទៅលើបុគ្គលហ្នឹងទៅយើងមើលទៅលើអាកប្បកិរិយាប៉ុណ្ណឹងបាទហើយមួយទៀតទៅលើផ្លូវចិត្តប៉ុនគាត់តើតើផ្លូវចិត្តគាត់ដូចមុនអត់ពីមុនគាត់រស់រាយឧស្សាហ៍គាត់រស់រាយគាត់តំណាក់តំណងគាត់ល្អហើយគាត់អត់មានការគិតហើយការគិតផនគាត់នឹងយ៉ាងម៉េចដែរពីមុនគាត់គិតបានល្អគាត់គិតអ្វីដែលវិជ្ជមានបាទប៉ុន្តែការគិតផនគាត់ផ្លាស់ប្ដូរគឺគាត់មិនសូវជាគិតឲ្យទលំទលាយប្រមាណទេតែយើងគិតថាយើងនិយាយថាការគិតផនគាត់នឹងគឺមានភាពអវិជ្ជមានច្រើនបាទអានឹងយើងមើលទៅលើហ្នឹងហើយមួយទៀតបើសិនជាយើងមិនមែនអ្នកជំនាញហើយការពិនិត្យមើលទៅលើមានបញ្ហាផ្លូវចិត្តហ្នឹងអ្នកដែលបានសិក្សាផ្នែកចិត្តសាស្ត្រដែលថាអ្នកចិត្តវិទ្យាហ្នឹងអ្នកចិត្តសាស្ត្រហ្នឹងគឺពួកគាត់ជាអ្នករៀនមកសិក្សាហ្នឹងគាត់មើលឃើញដឹងងាយយល់ជាងប៉ុន្តែបើសិនជាបងប្អូននៅក្នុងជំនាញខ្លួនគាត់សមាជិកមិត្តភ័ក្ដិផងគាត់ប្រហែលជាមិនសូវយល់ទេអញ្ចឹងបានថាយើងដឹងពីជំងឺផ្លូវចិត្តឬក៏បញ្ហាផ្លូវចិត្តហ្នឹងយើងអាចដឹងបានគឺមានតែអ្នកជំនាញខាងចិត្តសាស្ត្រហ្នឹងហើយដែលអាចមើលដឹងពីបញ្ហាផងពួកគាត់បាទហើយមួយទៀតដែលយើងកាន់តែច្បាស់គឺទៅជួបប្រឹក្សាជាមួយអ្នកជំនាញតែអ្នកចិត្តសាស្ត្រហ្នឹងដែលគាត់មានជាកម្រងសំណួរច្បាស់លាស់ដើម្បីធ្វើការវិភាគថាតើគាត់មានជំងឺផ្លូវចិត្តឬអត់ហើយបើមានហ្នឹងមានកម្រិតណាបាទ
ហើយកម្រិតណាដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពប្រចាំថ្ងៃរបស់គាត់ហើយកម្រិតណាធ្វើឲ្យគាត់នឹងមានបញ្ហាធ្ងន់ធ្ងររហូតដល់ការសម្លាប់ខ្លួនក៏មានដែរមកយើងឃើញបញ្ហាប្រចាំថ្ងៃឬក៏ព័ត៌មានក្តៅក្តៅមួយចំនួនឥឡូវហ្នឹងឃើញថាមានតួលេខខ្ពស់មែនទែនគឺការសម្លាប់ខ្លួនអញ្ចឹងតើយើងសួរថាហេតុអីបានមកពីការសម្លាប់ខ្លួនបាទហ្នឹងជាកត្តាមួយព្រោះកត្តាការធ្លាក់ទឹកចិត្តហ្នឹងក៏ចូលរួមចំណែកក្នុងការធ្វើឲ្យគាត់នឹងឈានទៅដល់ការសម្លាប់ខ្លួនហ្នឹងផងដែរបាទអរគុណចាអរគុណអរគុណសម្រាប់ការបកស្រាយរបស់បងអូនប្រុសរីឯបងអូនស្រីវិញមានអ្វីដើម្បីជាការបន្ថែមទៅលើបងអូនប្រុសដែលធ្វើការបកស្រាយបាញ់មិញទេចាចាចំពោះនាងខ្ញុំផ្ទាល់ក៏មិនទាន់មានអ្វីចាចំពោះនាងខ្ញុំផ្ទាល់ក៏មានគំនិតនិយាយទៅគំនិតយោបល់ក៏ដូចគាត់ផងដែរចាតាក់ទងជាមួយនឹងការធ្លាក់ទឹកចិត្តហ្នឹងគឺពិតជាសំខាន់មែនតែនដែលប្រជាជនទូទៅគឺគាត់ត្រូវការយកចិត្តទុកដាក់ឲ្យចំពោះរឿងហ្នឹងឲ្យបានច្រើនព្រោះថាបើសិនជាបុគ្គលដែលគាត់មានបញ្ហាធ្លាក់ទឹកចិត្តរឿងអ្វីគ្រប់យ៉ាងដែលគាត់កំពុងតែបន្តកំពុងតែធ្វើវាធ្វើឲ្យមានការបាត់បង់ច្រើនអញ្ចឹងផលអវិជ្ជមានដែលផ្ដល់ដែលបណ្ដាលមកពីការធ្លាក់ទឹកចិត្តនឹងគឺពិតជាមានច្រើនមែនទែនក្រៅដែលវាទទួលរងនូវផលប៉ះពាល់ទៅលើរូបគាត់ផ្ទាល់និងអ្នកនៅជុំវិញខ្លួនគាត់ថែមទៀតចាសូមអរគុណបងចាអរគុណសម្រាប់ការបកស្រាយរបស់បងប្អូនទាំងបងប្រុសក៏ដូចជាបងស្រីប្រិមិត្តជាទីគោរពនិងជាទីមេត្រីលោកអ្នកវ៉ាជាទទួលជ្រាបហើយនៅសំណួរដែរនឹងខ្ញុំបានសាកសួរទៅកាន់បងប្រុសក៏ដូចជាបងស្រីវគ្គក្រោយនឹងខ្ញុំមានសំណួរល្អៗដើម្បីសាកសួរទៅកាន់បងទាំងពីររូបទៀតផងដែរសូមពេលវេលាពីលោកអ្នកសម្រាប់បន្តិចសិនហើយជួបគ្នានៅវគ្គក្រោយជាបន្តចា